ច្បាស់ការហើយពេលនេះកំពូលតារាចម្រៀងនៅនាងអុកស្រុងកញ្ញាព្រមទំនេរអាយុនៃគាត់ក្នុងផ្ទៃនិងបានប្រកាសឈ្មោះកូនប្រុសជាលោកដំបងនៅនាងអុកស្រុងកញ្ញាពីមួយថ្ងៃទៅមួយថ្ងៃផ្ទៃពោះរបស់អ្នកនាងកាន់តែខ្ទាតធំដែលធ្វើឲ្យមហាជនជាពិសេសវ៉ាន់ហ្វែនជាច្រើនចង់ដឹងថាតើផ្ទៃពោះរបស់តារាចម្រៀងរូបនេះប៉ុន្មានខែទៅហើយហើយនៅពេលនេះផងដែរកាន់តែច្បាស់ដោយសារតែអ្នកនាងអុកស្រុងកញ្ញាបានប្រកាសថានាងមានផ្ទៃពោះប្រមាណជា6ខែហើយជាកំពូលតារាចម្រៀងល្បីពិតមែនប៉ុន្តែអុកសុគន្ធកញ្ញាតែងបើកចំហពីជីវិតឯកជនរបស់នាងដោយថ្មីៗនេះអ្នកនាងបានបញ្ជាក់នៅក្នុងកម្មវិធីចុះហត្ថលេខាធ្វើជាអ្នកតំណាងផលិតផលតារាគូដ៏ល្បីឈ្មោះមួយថាអ្នកនាងពពោះ6ខែហើយដែលគាត់ក្នុងផ្ទៃជាកូនប្រុសក្នុងនោះផងដែរអ្នកនាងអុកសុគន្ធកញ្ញាបានបញ្ជាក់ថាអ្នកនាងនិងស្វាមីបានដាក់ឈ្មោះឲ្យកូនឈ្មោះថាឆាលីដែលឈ្មោះនេះគ្រាន់តែជាឈ្មោះហៅក្រៅរបស់កូនប្រុសដំបងតែប៉ុណ្ណោះសម្រាប់ឈ្មោះក្នុងបញ្ជីជាតិអ្នកនាងមិនទាន់ប្រាប់នៅឡើយទេដោយសារនៅប្រមាណតែជាង3ខែទៀតតែប៉ុណ្ណោះនឹងសម្រាប់កូនអោសគុណកញ្ញាបានផ្អាកទទួលការងារជាច្រើនលើកលែងតែការងារធ្វើជាគណៈកម្មការនៅក្នុងកម្មវិធីប្រឡងចម្រៀង Twitter Cambodia ដែលមានស្វាមីរបស់នាងជាអ្នកគ្រប់គ្រងអ្វីដែលចាប់អារម្មណ៍ក៏កាន់តែគៀកដល់ថ្ងៃសម្រាប់អោសគុណកញ្ញានៅតែមានសម្រស់ស្អាតមិនស្រកស្រុតនោះទេដែលជាហេតុធ្វើឲ្យនាងក្លាយទៅជាអ្នកតំណាងឲ្យទឹកដោះគោដ៏ល្បីឈ្មោះមួយដែលទទួលបានតម្លៃខ្លួនខ្ពស់មិនធម្មតាគួរបញ្ជាក់ផងដែរថាតារាចម្រៀងអោកសុគន្ធកញ្ញាបានសម្រេចចិត្តរៀបការយ៉ាងអធិកអធមជាមួយនឹងលោកអង្គសុកលីកាលពីថ្ងៃទី16ខែឧសភាកន្លងទៅក្រោយរៀបការភ្លាមអោកសុគន្ធកញ្ញានិងស្វាមីចំណាយពេលដើរលំហែទៅបណ្ដាប្រទេសនាប៉ៃអឺរ៉ុបជាច្រើនចាស់ចំពោះអត្ថបទនេះនឹងខ្ញុំក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមបន្តជូនអត្ថបទជាបន្តទៀតតទៅទៅនឹងសំណពចិត្តមូលិកាលោកឆនុនសម្រេចចិត្តចូលសាងផ្នួរតារាសម្ដែងរូបសង្ហាមុខស្រដៀងតារាថៃលោកហុងម៉ានុនហៅឆានុនបានលៀងសង្សារសំណពចិត្តកញ្ញាមូលិកាទៅសាងផ្នួសនៅវត្តមួយនៅខេត្តបាត់ដំបងនៅថ្ងៃទី11ខែកញ្ញាឆ្នាំ2019នេះក្រោយពីកោសក់គ្រឿងជីវរខ្លាយទៅជាព្រះសង្ឃនោះលោកឆានុនត្រូវបានកញ្ញាមូលិកាមិនហ៊ានឈើគៀកកោយដោយការមិនទាន់នោះទេហើយពីមុននាងធ្លាប់តែហៅឆានុនថាបងសំឡាញ់បងសំឡាញ់នោះពេលនេះប្រែជាហៅថាលោកបងលោកបងទៅវិញចំពោះការសាងផ្នួសរបស់តារាសម្ដែងឆានុននៅពេលនេះចំពេលដែលមុននេះមានសារព័ត៌មានថាស្នេហាលោកជាមួយកញ្ញាមូលិកាជួបភាពរង្គរង្គើប៉ុន្តែពួកគេទើបបានផ្សះផ្សាស្នេហ៍ដូចតាមកាលពីពេលថ្មីៗនេះស្រាប់តែឥឡូវលោកឆានុនទៅសាងផ្នួសចោលមូលិកាទៅវិញទើបធ្វើឲ្យមានការសង្ស័យថាតារាសម្ដែងរូបនេះទៅសាងផ្នួសអស់មួយជីវិតដោយលែងចង់រវល់នឹងរឿងស្នេហាទៀតហើយកញ្ញាមូលិកានិយាយយ៉ាងខ្លីថាឆានុនពិតជាបានសាងផ្នួសកាលពីព្រឹកថ្ងៃពុធថ្ងៃទី11ខែកញ្ញានេះមែនប៉ុន្តែមិនមែនបួសដោយសាររឿងស្នេហាក៏បំណងឬបួសមិនសឹកវិញនោះទេគឺបួសដើម្បីសងគុណម្ដាយហើយមានរយៈពេលខ្លីតែប៉ុណ្ណោះមូលិកាបញ្ជាក់ថាអូគាត់បួសមែនតើនៅព្រឹកមិញថ្ងៃទី11ខែកញ្ញាហ្នឹងមិនមែនគាត់បួសរហូតទេគឺបួសរយៈពេលតែ3ថ្ងៃហ្នឹងហើយនឹងលាចាកសិក្ខាបទវិញនៅថ្ងៃទី13ខែកញ្ញាខាងមុខនេះវិញហើយលោកបងឆនុនគាត់បួសហ្នឹងគឺដើម្បីសងគុណម្ដាយមិនពាក់ព័ន្ធរឿងអ្វីផ្សេងទាំងអស់តារាសម្ដែងឆនុនបានលេចមុខថតភាពយន្តឲ្យផលិតកម្មមួយចំនួនហើយក៏បានធ្លាក់ក្នុងអន្លង់ស្នេហ៍អតីតតារាចម្រៀងផលិតកម្មរកកញ្ញាមូលិការយៈពេលជាង3ឆ្នាំមកហើយដែលអ្នកទាំងពីរធ្លាប់មានប្រវត្តិតស៊ូកំសត់ជាមួយគ្នាជាច្រើនទៀតផងដូចជាមានទុនត្រឹមតែ300ដុល្លារផ្ដើមរកស៊ីលក់ជើងមាន់តាមអនឡាញហើយលោកឆានុនជាអ្នកដឹកអីវ៉ាន់តាមម៉ូតូយកឲ្យភ្ញៀវប៉ុន្តែការព្យាយាមរបស់ពួកគេមិនឥតប្រយោជន៍ឡើយព្រោះនៅទីបំផុតមូលិកានិងឆានុនបានសម្រេចគោលដៅធំបើកហាងរក្សាសម្រាប់មូលិកាខុសស្មេតិចដែលចំណាយទុនដល់ទៅ100,000 ដុល្លារនិងបានទិញរថយន្តទំនើបដល់ទៅ2គ្រឿងគឺលេខស៊ី OX405X និងរឿងរវល់ទៀតផងគណៈដែលមុនទៅសាងផ្នោះនេះលោកឆានុនក៏បានបណ្ដាមូលិកាទៅរកមើលទិញផ្ទះវិឡាផងដែរចំពោះការដែលលោកឆានុនលាគូស្នេហ៍កញ្ញាមូលិកា3ថ្ងៃដើម្បីទៅសាងផ្នួសសងគុណម្ដាយនេះគឺជាសកម្មភាពល្អមួយគណៈដែលមុននេះតារាសម្ដែងជើងចាស់សាវុនហ្វីលីបបានផ្ដាំដល់យុវជនទាំងឡាយថាបើអាចគួរតែឆ្លៀតសាងផ្នួសរយៈពេលខ្លីដើម្បីសងគុណឪពុកម្ដាយព្រោះនេះជាទង្វើល្អមួយរបស់គុណខ្មែរបើតាមព័ត៌មានថាក្រោយលិខិតសិក្ខាបទលោកឆានុននឹងបន្តប្រឡងអាជីពសម្ដែងមុនហើយចំពោះគម្រោងដឹកដៃកញ្ញាមូលិកាចូលរងការនោះកន្លងមកអតីតតារាសម្ដែងរុក
្លាប់បានបង្ហើបថានាងនឹងសង្សារអាចរៀបការនៅឆ្នាំ2020ឬឆ្នាំ2021ខាងមុខនេះហើយចានេះគឺជាអត្ថបទមួយតទៅទៅនឹងលោកឆានុនគាត់បានសម្រេចចិត្តចូលសាងផ្នួសដើម្បីសងគុណឪពុកម្ដាយរយៈពេល3ថ្ងៃចាហើយចំពោះអត្ថបទនេះនាងខ្ញុំក៏សូមបញ្ចប់និងសូមបន្តជូនអត្ថបទជាបន្តតទៅទៅនឹងស្រីស្អាតបូចន្ទណែតប្រកាសភ្ជាប់ស្នេហ៍ជាមួយនឹងទីនទីនផ្អើលអ្នកគ្រប់ត្រើនៅពេលថ្មីថ្មីនេះតារាសម្ដែងរូបស្រស់បូចន្ទណែតបានដាក់ in relationship ជាមួយតារារូបសង្ហាតែត្រូវគេស្គាល់ថាជាតួអង្គចិត្តត្រាតូចនៅបណ្ដាញសង្គម Facebook ទទួលបានការចាប់អារម្មណ៍និងភ្ជាប់អារជាខ្លាំងក្នុងនោះក៏មានការសរសើរដល់គូស្នេហ៍តារាវ័យក្មេងមួយគូនេះដែរមួយគូនេះថាស័ក្តិសមនឹងគ្នាទាំងព្រមស្របពេលប្រជាប្រិយភាពកំពុងតែរីកទូលាយបូចន្ទណែតបែរជាទម្លាយពីទំនាក់ទំនងជាមួយតារាសម្ដែងវ័យក្មេងរូបសង្ហាដែលត្រូវបានផាជុនដាក់ងារថាជាឈនសវណ្ណរិទ្ធតូចក្នុងនោះអ្នកទាំងពីរក៏បានបង្ហាញរូបភាពស្វីតស្វីតដែលពួកគេបានទៅដើរលំហែជាមួយគ្នានៅតាមតំបន់ទេសចរនានាផងដែរជាមួយនឹងការចាប់អារម្មណ៍ពីសំណាក់ Fan Fan ក៏មានបរោះសម្បូរទ្រពមិនតិចនោះទេខកចិត្តព្រោះមិនចង់ជឿថាស្រីស្អាតរូបនេះសុខចិត្តលងស្នេហ៍បរោះដែលមានវ័យដំណានាងបែបនេះសោះតែក៏មានអ្នកគាំទ្រខ្លះសរសើរពីភាពក្លាហានរបស់ស្រីស្អាតបូចន្ទណែតដែលក្លាហានទម្លាយមុខមាត់គូស្នេហ៍ស្របពេលកំពុងមានឈ្មោះរបស់សម្លេងក្នុងសិល្បៈទោះបីជាតារាវ័យក្មេងក៏ពិតមែនតែបូចន្ទណែតមានប្រជាប្រិយភាពខ្លាំងនៅពេលនេះនាងលេចមុខនៅក្នុងការសម្ដែងរឿងនិង spot ពាណិជ្ជកម្មនានាមិនថាតួឯកតួរងបូចន្ទណែតអាចសម្ដែងបានទាំងអស់ជាពិសេសតួឆ្នះតែម្ដងបូចន្ទណែតត្រូវបានមិត្តភក្តិក្នុងសិល្បៈនិយាយថានាងមានទម្រង់មុខស្រដៀងតារាសម្ដែងដូចលីដាចានេះគឺជាអត្ថបទមួយតាក់ទងទៅនឹងតារាសម្ដែងបូចន្ទណែតក៏បានប្រកាសភ្ជាប់ស្នេហ៍ជាមួយនឹងលោកទីនទីនតែអ្នកគាំទ្របានដាក់រហស្សនាមថាជាឈនសវណ្ណរិទ្ធតូចចា៎ចា៎ដូច្នេះចំពោះអត្ថបទនេះខ្ញុំក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះចង់សូមបន្តជូនអត្ថបទមួយទៀតតទៅទៅនឹងសូមបងប្អូនជាសាបន្តផងកាលពីយប់មិញនេះក្រុមក្មេងខ្មែរបានបាត់ឡានព្រុសពណ៌សមួយគ្រឿងដូចដែលប្រៀបមិត្តនៅក្នុងបណ្ដាញសង្គម Facebook និងអ្នកនិយមចូលចិត្តស្ដាប់បទចម្រៀងបែបសម័យប្រកាសជាធ្លាប់បានស្ដាប់នៅបទចម្រៀង Original Song ដែលទទួលបានការគាំទ្រយ៉ាងខ្លាំងនៅក្នុងបណ្ដាញសង្គម YouTube នោះក៏ដូចជានៅក្នុងបណ្ដាញសង្គម Facebook គឺបទសៀវភៅកំណត់ហេតុស្នេហ៍ដែលនេះគឺជាបទរបស់លោកកៅពន្លឺនិងលោកជាសុជាតិដែលពួកគាត់ទាំងពីរនាក់គឺជាសមាជិកក្រុមក្មេងខ្មែរដែលឡាយស្រាប់តែកាលពីព្រឹកមិញនេះនៅថ្ងៃទី11ខែកញ្ញាឆ្នាំ2019មកយោងតាមគេហទំព័រ Facebook លោកវណ្ណៈអមស៊ីបានសរសេរប្រាប់ឲ្យដឹងពីដំណឹងអាក្រក់មួយដែលក្រុមក្មេងខ្មែរត្រូវបានចោទធ្វើសកម្មភាពលួចយករថយន្តរបស់លោករួចគេចខ្លួនបាត់ស្រមោលដោយសុវត្ថិភាពក្នុងនោះផងដែរលោកវណ្ណៈអមស៊ីក៏បានសរសេរប្រាប់ឲ្យប្រិមិត្តក្នុងបណ្ដាញសង្គម Facebook ដឹងយ៉ាងដូចនេះថាពីខាងក្រុមក្មេងខ្មែរបានបាត់ឡានព្រុសពណ៌សពាក់ស្លាកលេខភ្នំពេញ 2AE3624 បាត់ចេញពីម្ដុំផ្លូវបេរេដប់កែង163សង្កាត់អូឡាំពិកខណ្ឌចំការមនរាជធានីភ្នំពេញវេលាម៉ោង1យប់ចានេះគឺជាការលើកឡើងរបស់ម្ចាស់គណនីវណ្ណៈអឹមស៊ីគាត់បានបង្ហោះថាក្រុមក្មេងខ្មែរបានបាត់ឡានព្រុសពណ៌សដែលមានស្លាកលេខភ្នំពេញ 2AE3624 ចាហើយចំពោះការបាត់វិញគឺបាត់ចេញពីម្ដុំផ្លូវបេរេ10កាយនឹងផ្លូវ163ចាគឺសង្កាត់អូឡាំពិកខណ្ឌចំការមនរាជធានីភ្នំពេញតែម្ដងហើយចំពោះពេលវេលាដែលបាត់គឺនៅម៉ោង1យប់ចាហើយនេះជារឿងមួយដែលគួរតែប្រុងប្រយ័ត្នផងដែរមិនបានទេលោកចៅលោកចៅនេះតើຕົកប្រហែសបន្តិចតួចគឺនឹងថាគាត់សេរីបាត់ហើយចាហើយក៏សូមធ្វើការជួយសារនៅអត្តបទព័ត៌មាននេះផងពេលលោកមានអ្នកណាម្នាក់បានប្រទះឃើញនៅឡានព្រុសពណ៌សនេះសូមមកតាកទងទៅក្រុមក្មេងខ្មែរផងពីព្រោះថាគណៈពេលនេះពួកគាត់កំពុងតែស្វែងរកផងដែរហើយក៏មានការប្រកាសនៅលើបណ្ដាញសង្គមជាហោហាផងដែរចាចាដូច្នេះចំពោះតួនេះខ្ញុំក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះហើយប្រសិនបើការបញ្ចេញមតិយោបល់ខុសឆ្គងត្រង់ចំណុចណាមួយសូមខន្តីអភ័យទោសចំពោះយើងខ្ញុំផងហើយជាចុងក្រោយនេះផងដែរសូមបន្តជួយចុច Subscribe ម្នាក់មួយផងរួចបន្តទៅចុចរូបកូនកណ្ដឹងចាដើម្បីទទួលបាននៅវីដេអូថ្មីៗបន្ថែមសូមអរគុណសូមជម្រាបលា